គ្រប់កន្លែងតែម្ដងទូរស័ព្ទនេះជាព្យុះថ្មីដែលកំពុងបកខ្លាំងនៅក្នុងទីផ្សារ smartphone បន្ទាប់ពីពាក់កណ្ដាលឆ្នាំនេះហើយរឿងធំដែលក្រុមហ៊ុន smartphone ទាំងអស់ត្រូវទប់ខ្លួនប្រឈមមុខនោះគឺតម្លៃដែលពិបាកនឹងយកឈ្នះ smartphone កម្លាំងកំពូលដែលដាក់លក់ត្រឹម$300ប៉ុណ្ណោះហើយអ្នកខ្លះគិតថាអូ$300នឹងមិនដឹងគុណភាពវាមិនទេខ្ញុំដឹងបារម្ភគឺបារម្ភហើយតែអ្វីដែលយើងកំពុងនិយាយនេះគឺមេតិហ៊ានដែលបង្កើតឡើងចេញពីដំណក់ឈាមរបស់ Xiaomi ផ្ទាល់ដោយ Oppo Vivo មិនទាន់មានដានជើងលក់ច្រើននៅអាមេរិកដូចនេះគេបង្កើត OnePlus ដែលអាចជ្រាបចូលទីផ្សារសកលបានលឿនជាមួយអាវុធធំបំផុតខ្ជាប់នៅកម្លាំងម៉ាស៊ីនកប់ជាមួយតម្លៃដ៏សមរម្យមួយដែលពួកគេហៅថា flagship killer ចំណែក Xiaomi បើទោះជាលក់ខ្លាំងនៅអាស៊ីមែនតែទឹកមាត់ក៏ស្រក់ម៉ាត់នៅលើទឹកដីអឺរ៉ុបនិងអាមេរិកដែរព្រោះរាប់ឆ្នាំហើយនៅមិនទាន់មានចំណាយទីផ្សារនៅខាងនឹងទេដូចនេះបើ Oppo បញ្ជូន OnePlus ទៅបានហេតុអីក៏ Xiaomi មិនអាចបញ្ជូន smartphone ថ្មីរបស់ខ្លួនចូលទៅបានតែជាជាងការសម្លឹងមើលតែមួយ Xiaomi សម្លឹងឃើញទាំងអស់ក្រុមហ៊ុនចិននេះបង្កើត POCOFONE ដែលមានលក់ទូលំទូលាយជាង OnePlus ទៅទៀតនៅឥណ្ឌាគឺរិនជួយតែម្ដងនិយាយលេងសើចអីស្រុកយើងក៏មិនណយដែរហាងទូរស័ព្ទផុសដាក់ឲ្យ pre-order ព្រាតតាម Facebook ចំណុចដែលយើងអាចដឹងថានេះគឺជាឃាតកររបស់ Xiaomi ដែលបញ្ជូនទៅធ្វើ C1+ នោះគឺផ្ទាំងផ្សព្វផ្សាយដែលមានពាក្យនេះ The Speed You Need និង Master of Speed smartphone $300ជាមួយ smartphone ខ្ទង់$520អ្វីដែលខ្ញុំអាចប្រាប់អ្នកទាំងអស់គ្នាបានមុននោះគឺថា wow Xiaomi ពិតជាធ្វើបានមែន POCOFONE F1 បើទោះជាវាមិនអាចធ្វើអី OnePlus បានមែននៅពេលនេះតែ OnePlus ប្រកាសជាមិនមានពេលដេកលក់ស្រួលទៀតនោះទេhey សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនសីកាលពីចុងខែមុនខ្ញុំបានដាក់ឲ្យ vote នៅលើ poll ថាអ្នកត្រូវតែទិញឬចាំវីដេអូខ្ញុំសិនហើយជាលទ្ធផល 10% សម្រេចថាគាត់ត្រូវតែទិញហើយចំណែក 90% ទៀតគាត់ចាំមើលវីដេអូនេះសិនអញ្ចឹងនេះជាវីដេអូដែលខ្ញុំធ្វើជាពិសេសសម្រាប់អ្នក 90% ទាំងអស់ម៉ាស៊ីនដែលខ្ញុំទទួលបាននេះគឺជាចំនួនសកលដែលមាន RAM 6GB ទំហំផ្ទុក 64GB ចំណែករបស់ដែលភ្ជាប់មកនៅក្នុងប្រអប់គឺមានចរិតដូចអ្នកផលិតអញ្ចឹងនៅតែអត់កាសមានទូរស័ព្ទមួយគ្រឿងខ្សែ USB-C ជ័រការពារមជ្ឈលចាក់ SIM និងក្បាលឆ្នាំងសាកដែល support quick charge ចំនួន 3.0 ខ្ញុំយកពណ៌ Steel Blue ខ្ញុំពិតជាជីកពណ៌នេះជាពិសេសវារាងសុភាពនិងមានរសជាតិដូចពណ៌នៅលើ logo Cambo វាក៏មានពណ៌ក្រហមខ្មៅនិង version ពិសេស Armor Edition មួយទៀតទម្រង់រចនាបថរបស់ F1 មានភាពសាមញ្ញបំផុតអេក្រង់កញ្ចក់ស៊ុមលោហៈនិងខ្នងជ័រវាមានទម្ងន់180ក្រាមជាមួយកម្រាស់ 8.8 មីលីម៉ែត្របើទោះជាទូខ្លួនមិនធ្វើពីកញ្ចក់ហើយក៏មិនមែនលោហៈមែនដោយសារការកាត់បន្ថយទៅលើតម្លៃតែសារធាតុ polycarbonate នេះផ្ដល់ឲ្យការចាប់កាន់មានភាពស្និទ្ធល្អនិងមិនឆាប់ប្រឡាក់ដោយពួកកញ្ចក់ឡើយក្រោមនេះយើងឃើញមាន logo ជាអក្សរ POCOFONE ពណ៌ទឹកប្រាក់លើនេះមានកាមេរ៉ាភ្លុកបញ្ឈរមាន flash នៅខាងស្ដាំចំណែកក្រោមនេះជា sensor scan ម្រាមដៃខ្ញុំចូលចិត្តការបន្ថែមកងក្រហមជុំវិញ lens នេះវាប្លែកហើយសន្ទះកាមេរ៉ាវាក៏មិនលៀនចេញមកក្រៅខ្លាំងដែរមកស្ដាំជាប៊ូតុងសំឡេងនិងប៊ូតុងចាក់សោខាងលើមានរំដោតកាស 3.5 មីលីម៉ែត្រមួយ Good ខាងឆ្វេងនេះមានទ្រនាប់ SIM 2ឬអាចថែម memory card ដល់ 256GB បែរមកក្រោមទៀតជារុន USB-C ហើយយើងក៏ទទួលបាន speaker បំពងសំឡេង2គ្រាប់ផងដែរកន្លែងលន់ខ្លាំងធ្ងន់នៅខាងក្រោមចំណែកសំឡេងឆឹកស្រាលគឺនៅជាមួយរុនស្ដាប់សំឡេងនេះវាបញ្ចេញបានខ្លាំងល្មមវាមានបោះបុកធ្ងន់គួរសមឲ្យទទួលយកបានគ្រាន់តែរុនសំឡេងខាងលើនេះរៀងលន់ខ្សោយពេកបើយើងប្រៀបធៀបទៅនឹងរុនសំឡេងខាងលើរបស់ smartphone ដទៃអេក្រង់នៅខាងមុខរបស់ POCOFONE F1 តូចជាង OnePlus 6បន្តិចវាមានទំហំ 6.18 អ៊ីងប្រើកញ្ចក់ការពារ G3 រាងចាំបន្តិចមានឆកធំគ្រាន់បើតែវាក៏អាចលាក់វិញបានដែរនៅក្នុង setting តាមមុខងារ Full Screen Display សូមបញ្ជាក់ថានៅក្នុងឆកនេះក៏មានបំពាក់មុខងារ IR Face Unlock ផងដែរតែវានៅមិនទាន់ដាក់ឲ្យប្រើទេម៉ាស៊ីនដែលខ្ញុំកំពុងតេស្តនេះក៏មិនទាន់មានឃើញដែរសង្ឃឹមថារបស់អ្នកមានចោះបើយើងចូលទៅ website យើងអាចឃើញការសរសេរបញ្ជាក់ថាមុខងារនេះអាចនឹងមិនមានភ្ជាប់មកស្រាប់ចេញពីប្រអប់ឡើយវាកំណត់មានតាមតំបន់ហើយវាអាចនឹងមានសម្រាប់ម៉ាស៊ីនផ្សេងទៀតនៅចំនួនអាប់ដេតពេលក្រោយអញ្ចឹងមានតែទ្រាំចាំជាបន្តទៀតហើយ
បន្ទាប់បង្ហាញ LCD របស់ F1 មានកម្រិត Full HD Plus ខ្នាត 18.7 ដោយ 9 ជាមួយ Density 403 ppi នេះអាចថាជាកម្រិតអេក្រង់ល្អមួយសម្រាប់ smartphone តម្លៃ$300 ពណ៌បង្ហាញបណ្ឌិតស្រស់ពន្លឺជាបានភ្លឺគួរសមនៅក្រោមថ្ងៃចំណែកការមើលពីចំហៀងក៏ឃើញបានស្មើគ្រប់ជ្រុងផងដែរយ៉ាងណាក៏ដោយវាជាអេក្រង់លាតមែនតែបើមើលពី Cam OnePlus 6 ធ្វើបានប្រសើរជាងសម្រាប់ប្រព័ន្ធដំណើរការនិងល្បឿននេះជាផ្នែកដែលទូរស័ព្ទនេះឈរលេចធ្លោយើងទទួលបានកម្លាំងម៉ាស៊ីនខ្លាំងជាមួយ software ដែលទទួលបានការយកចិត្តទុកដាក់បំផុតអ្នកទាំងអស់គ្នាបើនិយាយទៅគឺខ្ញុំប្រើទូរស័ព្ទដូចញ៉ាំបាយទៅហើយដូចនេះហើយទៅពេលខ្លះខ្ញុំឆ្លៀតធ្វើពីឧបករណ៍ដទៃផ្សេងទៀតដើម្បីកាត់អារម្មណ៍ហើយសម្រាប់ការប្រើ F1 មួយរយៈធំមកនេះអ្នកដែលធ្វើ UI នឹងច្នៃ tweak បន្ថែមចំណុចមួយចំនួននៃប្រព័ន្ធដំណើរការ MIUI 9.6 សម្រាប់ Poco នេះពិតជាដឹងពីអ្វីដែលអ្នកប្រើចង់បានខ្ញុំដឹងថាទាំងខ្ញុំនិងប្រិយមិត្តមួយចំនួនក៏មិនមែនជាអ្នកនិយម MIUI ពីក្រុមហ៊ុនឈ្មោះដូចសរសៃមីនេះប៉ុន្មានដែរតែ UI សម្រាប់ F1 គឺជា level ផ្សេងមួយទៀតវាមានសេរីភាពពេញលេញមិនមានកម្មវិធីលួចដំឡើងបន្ថែមនិងកាន់តែស្រួលប្រើជាងមុនឆ្ងាយជាពិសេសយើងអាចដឹងទទួលអារម្មណ៍ពីល្បឿនចលនា animation ឆ្លាស់ទៅមុខបានវារអិលដូចបើអញ្ចឹងលើកនេះវាមាន App Drawer ដូចគេឯងដែរហើយថែមទាំងរៀប tab តាមប្រភេទកម្មវិធីយ៉ាងមានរបៀបក៏ដូចជាបន្ថែម tab ជាពណ៌ឲ្យស្របតាមពណ៌នីមួយៗរបស់កម្មវិធីកាន់តែងាយស្រួលនោះគឺវាក៏អនុញ្ញាតឲ្យអ្នកប្រើទាញយក icon ពី Play Store បដូរប្រើបានយ៉ាងស្រួលតាមមុខងារ icon pack ផងដែរដូចនេះខ្ញុំអាចប្រើ icon pixel ជំនួសវិញបានធ្វើបានល្អ Xiaomi ធ្វើបានល្អបន្ថែមពីលើមួយតង់ទៀត F1 ក៏ទទួលបានការបំពាក់ប្រព័ន្ធទឹកត្រជាក់សម្រាប់បន្សាបកំហឹងម៉ាស៊ីនមិនឲ្យខឹងក្តៅខ្លាំងដែរការប្រើជាក់ស្ដែងទូខ្លួននៅតែមានកម្ដៅកើនឡើងដដែលគ្រាន់តែមិនក្តៅខ្លាំងតែវាពិតជាជួយឲ្យ game នៅតែរត់បានថេរក្នុងកម្រិត frame rate ល្អមិនបន្ថយល្បឿនដោយ smartphone ធម្មតានោះទេសម្រាប់ថាមពលថ្ម 4000 mAh ក្នុងនេះគឺស្ថិតនៅកម្រិតស្តង់ដាពណ៌បៃតងរបស់ខ្ញុំនេះជា smartphone ដែលអ្នកមិនត្រូវការបារម្ភពីរឿងយក power bank តាមខ្លួនទេបើតាមការប្រើវាលើលក្ខណៈ2ក្នុង1របស់ខ្ញុំអាចថាបែបអ្នកធ្វើការផងបែបអ្នកលេងហ្គេមផងខ្ញុំអាចទាញវាបាន6ម៉ោង13នាទីលើការប្រើអេក្រង់ជាប់និងសល់ទឹក 14% បន្ថែមអញ្ចឹងបើអ្នកប្រើត្រឹមធម្មតា2ថ្ងៃគឺមិនមែនជាបញ្ហានោះទេមកកាមេរ៉ារបស់ F1 គឺជាកញ្ចប់ដ៏ល្អបំផុតមួយខាងមុខបំពាក់ lens 20 megapixel កម្រិត aperture 2.0 វាថតមិនសូវបានទូលាយប៉ុន្មានទេលំនឹងក៏ត្រូវទាមទារឲ្យទប់ដៃផងដែរនៅពេលចុចថតតែវាពិតជាផ្តិតរូបភាពបានដិតច្បាស់ល្អជាមួយនឹងការកាត់ត្រេបានប្រសើររីឯប្លង់ខ្សោយពន្លឺក៏ធ្វើបានល្អលើស្នាមអុចនិងរក្សាពណ៌នៅស្រស់ផងដែរកាមេរ៉ាភ្លោះនៅខាងក្រោយប្រើមុខងារចាប់ចំណុច Dual Pixel មួយជា lens ធម្មតាទំហំ12 megapixel កម្រិត aperture 1.9 និងមួយគ្រាប់ទៀត5 megapixel កម្រិត aperture 2.0 ជា depth sensor សម្រាប់បង្កើតរូបភាពបែប portrait វាធ្វើឲ្យផ្ទៃខាងក្រោយមានសភាពផុសដាច់ពីរូបដើមនិងសម្គាល់ត្រេបានត្រឹមត្រូវច្រើនសោកស្ដាយដែលវាគ្មាន OIS អញ្ចឹងយើងប្រកាសជាត្រូវការលំនឹងល្អពីដៃបន្ថែមច្រើនពេលថតរូបចេញពីកាមេរ៉ានេះវាក៏មាន EIS សម្រាប់ជំនួយដល់ការថតវីដេអូដែរតែវាធ្វើបាននឹងល្អសម្រាប់ការថតត្រឹម Full HD ប៉ុណ្ណោះចំណែក 4K រៀងឃើញញ័របន្តិចហើយយ៉ាងណាក៏ដោយគុណភាពសាច់រូបភាពផលិតបានម៉ត់ស្រស់គួរឲ្យសរសើរដែរវាក៏ប្រើ AI សម្រាប់សម្គាល់ប្លង់ដូចជាម្ហូបមេឃឬរុក្ខជាតិហើយវាកណនាពណ៌បានប្រសើរនិងបង្កើតរូបចេញមុខវិញបានដិតស្រស់និងមិនព្យាយាម boost ឲ្យលើសពេកនោះទេនៅពេលយប់ F1 ក៏កាត់បន្ថយក្របអុចបានល្អតែដូចខ្ញុំបញ្ជាក់ម្ដងទៀតដោយសារគ្មាន OIS ដោយនេះយើងត្រូវតម្រង់និងប៉ះបន្ថែមលើចំណុចដែលចង់ចាប់យកទើបទទួលបានប្លង់ស្អាតដែលយើងចង់បានវានៅមានចំណុចតិចបំផុតដែល POCOFONE F1 នៅរៀងខ្វះខាតតែវាមានចំណុចច្រើនបំផុតដែល smartphone នេះធ្វើបានត្រូវហើយចំណុចខ្វះខាតវាមិនមែនជារឿងធំដុំនិងមិនសមក្នុងការលើកយកមកនិយាយច្រើនដែរព្រោះហេតុផលទាំងអស់គឺធ្លាក់មកលើតម្លៃតែបើមានចំណុចធំមួយដែលអ្នកមិនគួរទិញនោះគឺសម្រាប់អ្នកមើលវីដេអូតាម Netflix ឬ Amazon Prime ច្រើនគឺថា smartphone នេះមិនអាចមើលវីដេអូដល់កម្រិត HD បានឡើយទោះមាន version update ក៏ជួយមិនបានដែរដោយសារ F1 មិនមាន license Wi-Fi កម្រិត L1 នោះទេព្រោះវាស្ថិតនៅកម្រិតទាប L3 ប៉ុណ្ណោះវាជា license DRM platform របស់ Google អ្នកអាចចូលទៅឆែកមើលបន្ថែមបានតាមកម្មវិធី DRM Info តែសម្រាប់ YouTube វានៅតែអាចបង្ហាញដល់ 1080 បើយើងប្រៀបជាមួយ OnePlus 6 និងមើលត្រឹមតម្លៃនិង spec ប្រកាសហើយ F1 គឺពិតជាស៊ីដាច់តែម្ដងវាថោកជាងមានថ្មធំជាងអាចបន្ថែម memory card speaker 2និងមានធានាពេញលេញនៅក្នុងប្រទេសទៀតផងថ្មវាកាន់បានយូរល្បឿនលេងបានថេរខ្ញុំក៏ពេញចិត្តទៅនឹងផ្នែក software វាផងដែរ
វាជាលើកដំបូងដែលខ្ញុំមើល UI នៅក្នុងផ្លូវល្អវិញវានៅមានចំណុចតូចៗបន្ថែមទៀតដែលខ្ញុំមិនអាចបង្ហាញនៅក្នុងវីដេអូនេះអស់ភាគច្រើនគឺទៅលើ software ព្រោះមកដល់ពេលនេះខ្ញុំទទួលបានកំណែ update បន្ថែមដល់ទៅ2ដងទៅហើយចេញពី Xiaomi អញ្ចឹងយើងអាចរំពឹងថាកំណែ update ថ្មីនិងការបញ្ចេញ firmware ដ៏ស្រ័យជាច្រើនអាចនឹងបន្តមានជាបន្តបន្ទាប់ទៀតPOCOFONE F1 គឺជា smartphone ដែលមិនចាំបាច់ត្រូវឲ្យអ្នកគិតដល់2ដងទេបើសិនជាក្នុងដៃអ្នកមានត្រឹម3សន្លឹកស្ដើងវាគឺជាកំពូល smartphone $300ដែលគ្មានដៃគូប្រជែងបានឡើយសម្រាប់ OnePlus 6សម្រាប់អ្នកប្រើ OnePlus 6សម្រាប់ខ្ញុំដែលធ្លាប់ប្រើ OnePlus 6បើទោះជា F1 ពី Xiaomi នេះមានចំណុចលេចធ្លោខ្លាំងមែនតែ OnePlus នៅតែឈរមាំរវាង smartphone ល្បឿនដែលតុបតែងខ្លួនបែបមានតម្លៃដដែលអេក្រង់ AMOLED ពណ៌ដិតទូខ្លួនលោហៈពេញកាមេរ៉ាល្អនិងផ្នែក software ដែលសាមញ្ញបំផុតទាំងនេះហើយដែលអ្នកប្រើ OnePlus នៅតែបន្តចូលចិត្ត brand នេះកំពូល smartphone ខ្លាំងដែលស្ថិតនៅចំណុចកណ្ដាលនៃតម្លៃអរគុណសម្រាប់ការមើលវីដេអូនេះខ្ញុំនឹងត្រូវចាត់ការ Galaxy Tab S4 ជាបន្តទៀតសង្ឃឹមថាអ្នកចូលចិត្តហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅពេលក្រោយទៀតជោគជ័យពីមុខជំនួញជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាប់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវេលាភ្លោះម៉ូដថ្មីរបស់បរិយពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ